ទី1ចាប់ដើមការប្រកួតម៉ារ៉ាតុងចិត្តដូចបងប្អូនបានតាំងតបៃទឹកទេតែបៃទឹកអត់មានជួយអត់មានជួយអត់មានណៃណងឯច្រើនគេចូលទៅតបៃយកតែម្ដងបាទជំនឿតទូនេះចូលព្រាបៃព្រាឬក៏យ៉ាងណាទៅតាមទឹកសាកព្រាសិនធ្លាក់មកជើងរបស់រងពិសិដ្ឋបងប្អូនមកចង់ឲ្យវាយការជីរីបងប្អូនហូរក៏ឲ្យកម្លាំងចិត្តមួយទៀតមកបាទបាទសម្លេងហូរកាត់តែបន្លឺឡើងហើយចាំទឹកចិត្តកលាគោក៏មានដូចគ្នាមិនថាគឺកីឡាករដែលជាដៃគូកីឡាករបរទេសឬក៏កីឡាករកម្ពុជាទេមានយ៉ាងណាក៏ដោយកម្ពុជាកំពុងធ្វើតែវាចាប់បីឡើងទៅយកពីអមតែការរំពាត់ទូនមានលើដល់ឡើងទៅកាន់ភាក់ផ្ដាច់ទាត់បានតុងបាទអរគុណអរគុណអ្នកមួយសិនពីឡងពិសិដ្ឋបាទគាត់យកឆ្វេងទៅមួយពី family គាត់ជើងក្រៅមួយពីពិសិដ្ឋបាទលីកញ្ញាសំដកសំឡឹងដែរ family រៀងវាខ្ពស់ជាងគាត់លើមួយរំភើបជាងជួសសមុទ្រ2 family ធាក់ចែកពលជាឡងពិសិដ្ឋឡងពិសិដ្ឋលើជើងជើងចាំមើលថាចិត្តកំដៅជ្រែកដីថ្ងៃនេះអាចជ្រែកបានឬក៏មិនបានបាទធាក់មួយទៀតពីឡងពិសិដ្ឋឡងពិសិដ្ឋដាក់ចូលអាមេរានេះទៅធាក់ពេកហើយពី family បន្តក្រោកជើងមិនគាត់ទៅជើងលន់សុខផ្លាច់បាក់គុកពីឡងពិសិដ្ឋបាទអ្នកបានទៅសិនប្រឡងសិនធ្លាក់ទូមួយបាទសិនតែជាធ្លាក់សំខាន់សិនតែទឹកសំខាន់សិនតែនៅទីសំខាន់បាទចាំមើលថាមកដល់ឲ្យសំខាន់ទៀតបាទគាត់របៀបពីអ្នកនេះបរទេសគាត់ទៅតាមតែឡើងចាំអ្នកមិនបាច់ព្រាត់បាទគាត់ទៅចូលមកដៃសម្ដែងហូរកាន់តែខ្លាំងអរគុណចាស់បងប្អូនបន្តការហូរតាមចង្វាក់វាយរបស់កីឡាករបន្តទៀតបាទអ្នកមួយចាំមើលគុំខ្មែរប៉ះគុំខ្មែរនៅអ្នកដៃព្រាត់ឬក៏មីយ៉ាន់ម៉ាប៉ះឡាវនៅអ្នកដៃព្រាត់ក៏បរទេសប៉ះកម្ពុជានៅអ្នកដៃព្រាត់អ្នកបានតែសិនពីឡងពិសិដ្ឋធាក់ចូលមួយទៀតឡងពិសិដ្ឋទៅដល់ត្រង់យកតែម្ដងអាចជុំទៅលឿនមានតបកាត់ជើងក្រៅមួយពីមុននេះឡងពិសិដ្ឋដើរជុំទាត់ទៅជើងរបស់ឡងពិសិដ្ឋទៅដកគ្នាវិញឆាកចេញរកកន្លែងគ្នាបន្តិចបាច់អាញាកដាលបាទជិតច្រាមទេបាទសម្រាប់ម៉ាលីតបកាត់ជើងក្រៅមួយរបស់ឡងពិសិដ្ឋញាក់ឲ្យគាត់លើមួយទៀតរបស់ម៉ាលីម៉ាលីទៅលើកជើងតែជើងក្រៅមួយរបស់ឡងពិសិដ្ឋលើកជើងអាមើលជើងចូលដល់ដៃស្អាតដកគ្នាមកវិញដកគ្នាវិញគូជើងរាថាបន្តការប្រកួតចុះទីកន្លែងបាទសង្ឃោសស្ថានភាពទៅសិនម៉ាលីម៉ាលីម៉ាលីហ៊ានហ៊ានតបទៀតទៀតលុចជុំទៅបាត់ដៃនេះបាទគាត់ជាជុំសម្រាប់ទី1នេះទី3បាទមិនសូវបណ្ដងដែរទី2នេះរៀងទៀតទីដែរទៅមែនអេបាទហើយឡានតែបាច់គាត់ជួយសំសំសំមកសម្រាប់ឡងពិសិដ្ឋអ្នកចែកមួយរបស់ឡងពិសិដ្ឋបាទឡើយមកនេះចាប់ទឹកភូមិកាន់តែហើយដល់ជែកប្រែបាច់កាត់ជួចអស្ចារ្យមកថ្ងៃនេះនេះរបស់ឡងពិសិដ្ឋឈប់ស្ដាំដល់កាត់ព្រះអមវិញដល់កាត់ព្រះអមវិញគឺចាប់ទឹកទី1ទី1រវាងកម្មជិះជំនាញមកទឹកទី2រាំងគូមកប្រគល់បានបន្តមកដល់ទឹកទី2យើងចាំមើលថាអ្នកណាឡើងអ្នកណាធ្លាក់បាទគូក្រោយនេះគឺធនវិស្ណុបាទសម្បត្តិឡើងវិញម្ដងដើម្បីបាទស្វែងរកបែបពិភពមនុស្សទៀតទៅប្រគួតបាទវាទៅបាទមកចូលពីដល់បាទអត់ទៅណាទៅទៅច្រើនសម្រាប់ទឹកមួយគាត់ធ្វើគាត់ធ្វើពីដល់តមីយ៉ាម៉ាគាត់ធ្វើមួយទៀតបាទខ្ញុំឡើយគាត់ធ្វើមួយទៀតខ្ញុំឡើយអាយ៉ាខ្ញុំឡើយឈរតក្រោយគាត់ធ្វើមួយទៀតបាទកាត់ដៃសងទៅទៅពេញស្មោះគ្នាអូយបាទគុំទៅដល់ស្អាតបាទគុំទៅស្អាតទៀតធ្វើខ្លួនឲ្យស្អាតអូទៅជាបន្តទៀតធាក់តលួយចំពោះរីមីរបស់ពិសិដ្ឋបាទចូលចាប់ជុំទងរបស់ពិសិដ្ឋហើយទៅជុំទងកាត់ជុំទងរបស់ខ្ញុំឡើយហើយយកដើមឡើយយកដើមឡើយហើយ family បាទ family ដល់ចូលទៅអូគាត់សកម្មរបស់ពិសិដ្ឋបាទព្រះកតរាមៀនគាត់សកម្មចូលបលាស់ព្រះសំទៅវិញពិសិដ្ឋគៀមជំនការទៀតមិនខ្លៃសំចូលមកពូក៏ការតែជាប់ទៅគាត់ច្រើនតាមប្រកួតគូម៉ារ៉ាតុនបាទទឹកទី1តតឆ្វេងដល់ជួនវិស្ណុ
រាក់ស្វេមេធុនវិស្ណុតួស្ដាំរបស់ family រាក់ស្វេដោយ family បាទតួស្ដាំ family ច្រកស្វេដោយរបស់ធុនវិស្ណុរាក់ស្វេវិស្ណុតួស្ដាំរបស់ malyตัวสามระบำมาลีกันละจงมีเจ็ดมาตัวสามระบำมาลีตัวทวีมิสลูแทะทวีระบำทุนมิสลูออกไก่ทวีระบำทุนมิสลูลูกกันนักไก่ทวีระบำมาลีแทะสามระบำมาลีตัวทวีมิสลูแทะทวีระบำมิสลูตัวสามระบำมาลีตัวทวีมิสลูมาអ្នកដែលជាអ្នកត្រូវជួបបាទជាមួយនឹងកីឡាករឡុងពិសិដ្ឋវគ្គបាច់ប្រតតួស្ដាប់របស់ខ្លួនវិស្ណុតួស្ដាប់របស់ family លោកកណ្ដាលដៃឆ្វេងវិស្ណុលោកភ្នាក់ឆ្វេងរបស់វិស្ណុលោកភ្នាក់ឆ្វេងរបស់វិស្ណុបាទសូមការជាបន្តលោកកណ្ដាប់ដៃឆ្វេងទាត់ក្រុមរបស់ family លោកកណ្ដាប់ដៃម្នាក់មួយដៃកណ្ដាប់ដៃឆ្វេងរបស់ family មួយដៃសាំ family បាត់កែងស្ដាំរបស់ទុនវិស្ណុទាត់ក្រុមរបស់ family រាប់តាមរបស់ family បាត់កែងរបស់វិស្ណុមួយដៃឆ្វេងរបស់ family ទាត់ឆ្វេងវិស្ណុកែងឆ្វេងវិស្ណុអ្នកទី2តបតាមរបស់វិស្ណុបាទអ្នកទាំងពីរបាទធ្វើឲ្យអ្នកណាបែកដៃគូបែកបានទឹកប្រាក់40000បាទហើយជាបន្តទៀតជួយរបស់វិស្ណុលោកអញ្ញាកដាលចូលមកបែកអ្នកមួយពីរតបតាមរបស់វិស្ណុតបតាមរបស់វិស្ណុតបតាមរបស់វិស្ណុតបទៅបងមកដូចគ្នាអាយអូយឡាឡាមកទៀតទីមួយមួយដៃស្ដាំរបស់ម៉ាលីតបតាមវិស្ណុតបតាមម៉ាលីសាយសាយសាយតបវិស្ណុតបជើងក្រោមសងរបស់ម៉ាលីមួយដៃជើងរបស់ម៉ាលីបាត់ដៃដៃវិស្ណុអាយជើងរបស់វិស្ណុលុបដៃឆ្វេងស្ដាំរបស់ម៉ាលីអូជើងរបស់ម៉ាលីតបស្ដាំវិស្ណុធាក់ឆ្វេងរបស់វិស្ណុជុំគុំវិស្ណុគាត់ក្រោមរីកចាប់តាំងទី1កម្ពៀនវ៉ាចម្រុះរវិកកម្ពុជាជប៉ុនមានមកទឹកទី2រាំងធូបាទទឹកទី2គូទី1ចម្រុះមកគុនដៃបានទីទឹកជាមួយគូទី2ទឹកបើគ្នារីកបីទឹករីកជាមួយបាទចូលពីវិស្ណុវិស្ណុជាធៀបឲ្យតួតបាទទៅទឹកប្រូតែគាត់ឆ្វេងចូលមកវិញពីកីឡាករវ៉ាម៉ាលីបន្តែអត់ដល់បាទគាត់ឆ្វេងរបស់វិស្ណុបាទបន្តទៅគាត់បន្តទៀតតែកីឡាករភូមិនេះមើលទៅធ្លាក់បន្តិចអូយបាទជុំជុំហោះពីបាទវិស្ណុតែកពស់រៀងប្រហែលប្រហែលគ្នាទៀតវិស្ណុគាត់រៀងឡាក់ពីលេងពីឆ្នាំបាទគាត់មកជើងស្ដាប់បាត់ចូលតអូយបាទប្រសាកីឡាករភូមិនេះទៅស្គត់មែនតើបាទគាត់ចូលពេញមានចូលទៅធៀមអត់អីបាទគាត់រស់ស្ដាំសំទៅវិញ is no not way ហើយដល់ធៀមតែដរិចដូចវិញគាត់ធ្វើសំទៅវិញបាទមិនអាចបានធ្វើចូលត្រង់អូយបាទគេមកតែស្ដាំតែចាក់តែគាត់តែស្ដាំសំទៅវិញបាទជួយមកចូលតែជួយតធៀមអាចក៏ភូមិក៏ជួយបានបាទបាទគាត់ជួយវិញសំទៅបាទគាត់ជួយខ្លាំងចូលចាប់ចុកស្ដាំរបស់លោកក៏ភូមិបាទចូលចុះឫស្សីចុះឫស្សីថែមួយទៀតបាទជុំទៅហោះបាទចង់ដាច់ចង្វាក់ខ្លួនឯងបាទលោកគ្រូថានយើងសំភីបាទគាត់ជុំតទៀតបាទមិនបាច់ធ្វើស្អំទៅកាយឡើយទេចូលទៅបាទសំសំលេងហូមបាទទទួលស្គាល់ការប្រកួតជុំតទៀតកំពុងតែជួយចិត្តបាទអ្នកណាត់ផ្លូវចាត់ជើងបាត់លោកឯងណាបាទចង់ខ្ទាបទៅក្រៅសវៀនបែបអត់បែបទេបាទដាចូលរបស់ប្រចាំឆ្វេងទៅតាមត្រង់ភក់បាទឆ្វេងហើយក៏ភក់ឆ្វេងបាទអសរព្រះរាមឆ្វេងមកដាក់តែឆ្វេងឆ្នាំចូលទៅវិញទីតឡាកោពីយាម៉ាលោកវិស្ណុដាចូលបាទជួយទៀះគុំតស្ដាំហើយក៏ភក់ឆ្វេងបាទ
្នាក់ឆ្នាំសូមលើកពីកន្លងមកជាមួយចូលចាក់គ្រៀមរីឲ្យក៏ជុំទុំឆ្វេងអាយ៉ាអត់តន់មានណាត្រង់ទៅទេបងនៅតស៊ូស្វិតស្វាញ់ដូចនេះក៏កាប់ទឹកឆ្វេងហើយក៏ស្អាតឆ្វេងបាទសម្ដែងទៅលោកបាទអូបាទគាត់វាស្គាល់គាត់ចូលកច្រើនមែនទេតែក៏គាត់មានជំនាញដែរបាទគាត់ស្ដាំហាត់ចូលមកដៃស្ដាំគាត់ស្ដាំបាទយើងចាំមើលថាវាស្ទុះនឹងឡើងទៅប៉ះបាទវាស្ទុះនឹងឡើងទៅប៉ះលោកវិសិទ្ធបានឬក៏អត់បាទដាក់ចូលដាក់ចូលស្ដាំចូលទៅធៀងបាទសាក់សិនវិធីចុងក្រោយបាទអូចាក់ទៀតហើយបាក់កាយស្ដាំបាក់កាយ40000ចាក់អត់ទាន់បានបាទចេញកាយច្រើនទៅបន្តទៀតអាចនឹងបាន40000តាមម៉ាក់ដៃស្ដាំរបស់កាត់តពីយកណាត់ទាន់ស្ដាំរបស់បាទអធិបតីស្គូបាទស៊ូដែរស៊ូមែនតើចូលទៅខ្ញុំទៅបន្តទៀតចុងទៅនេះបាទ10វិនាទី10វិនាទីចុងក្រោយបាទមកធ្វើសំរេចពីសមត្ថកបាទបាទបាទចូលគុំពើរបស់ក្លាកោនីយម៉ាអធិបតីស្គូចុងហ្នឹងបាទសំរេចទៅចុងទី2ពីមានវត្តចម្រុះរវាងកម្ពុជាជាមួយមីយ៉ាន់ម៉ាទឹកទី3ជាទឹកដាច់ព្រាត់ហើយនរ៉ាំទៅទីបីទៅបាត់ត្រង់ហើយទៅមួយរបស់ស្ទុំតែជើងក្រោយមួយកាប់ទៅជើងមិនកាប់ទៅមួយទៀតពីស្ទុំគាត់លើគាត់លើប្រភេទពីស្ទុំពីស្ទុំទៅបន្តការណាចូលទៅបន្តទឹកទី3ហើយបោះជើងមកហើយតែបានហោះទៅជើងក៏លោកប្រាក់វិញលោកប្រាក់ជើងជើងអត់តែទីមួយនេះដល់ចូលពីស្ទុំលោកជើងក្រោយមួយទៅត្រូវទេអាមេទៅដកថយវិញលើស្ថានភាពទៅស្រួលគាត់លើមួយសងពីមួយនេះកាយទៅកប៉ាល់រកហៀនថ្លៃសតទៅខ្លួនមកបញ្ចុះបាទហើយក៏យើងតែសញ្ញាមួយថាអីវិញជួបជួបសិនចាប់បន្តការមកទៀតពីស្ទូទៅបន្តការដាក់ចូលតាន់លឿនមួយធ្លាក់ចេញមួយទៀតពីស្ទូលោតកាត់ចានមួយអត់ត្រូវទេសើស្ញែងពីមលីបាទក្បាច់នេះល្អតាន់លឿនមួយទៀតពីវិស្ទូវិស្ទូញាក់ញាក់ហើយឲ្យសៃដាក់ឈៀងបាទឲ្យសៃឈៀងអត់ទៅជួបជួបសិនទៅវិញហើយវិស្ទូក៏របស់ត្រីមួយអបត្រៃហើយវិស្ទូក៏ដាក់ចូលជាបន្តទៀតនេះក្បាច់របស់ត្រីទៅដើរធ្វើបាទហើយដាក់ចូលដាក់ចូលពីវិស្ទូវិញស្លូតដល់ចូលទៅជួយតុបតុបហើយតុបទួលជើងរៀងធាក់ចេញមួយវិញស្លូតបោះជំទូហោមួយធាក់មួយទៀតដល់ចូលលើករិះឆ្វេងមួយពីមីខ្ញុំអត់ជួយឯងដល់ចូលវិញស្លូតធាក់ទៅជើងចេញវិញស្លូតវិញស្លូតដល់ចូលដល់ចូលជាបន្តទៀតអាមេដល់ជើងធាក់ខ្សែរិញដកចេញទៅវិញបន្តការប្រមូលឆាកចេញទៅស្ដាំកាយទៅកប៉ាល់ហើយទៅរៀបផ្លែផ្សោជាជាយល់អាឆ្វេងពីដៃធាក់ចេញមួយពីស្លូតໄວសបាយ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 ទុកកន្លែងប៉ះជាមួយនឹងលោកពិសិដ្ឋទៅជុំក្រោយហើយទាត់ដល់ទាត់លើសងវិញដល់លើសងវិញវិស្ទុំក៏ដល់បន្តការដល់ចូលដល់ចូលណែទាត់រលោះជើងទៅជើងជុំសមុទ្រទាត់ហើយទុកកាត់ព្រៀងអត់ទុកលើទៅទៅស្ទុំពីកាយគ្រឿមួយដាក់ទៅលោកជូនម្ដាយដល់តែឆ្វេងមួយពីរបាទម៉ាលីកាឡាកោមានមកទាត់លើមួយបាយបាត់បាយបាំងរបស់ខ្ញុំឲ្យឆ្វេងផ្ងាក់ទេព្រោះស្ទុំមួយចង្កខោដល់ចូលមកទីព្រះមួយទៅស្ទុំព្រះហើយព្រះហើយអាមេរៀងខ្លួនគៀងគៀងស្ទុំគៀងគៀងគៀងឲ្យបាត់ចាយស្ដាយមួយពីស្ទុំបាទអត់ទាត់បាយទេស្អែកទៅនៅរសាត្រឹងក្នុងបៅដែរមិនទាន់ស្ដាទេទាត់កាត់ព្រះកោមួយសិនខ្ញុំឲ្យឆ្វេងទៅដល់តាមបាទកាត់ចានមួយពីស្ទុំចូលចេញជើងខ្វាន់សមៀនហើយលោកធំរឿងរ៉ាប់នេះក៏ក៏មានការបួនាមកប្រកួតមិនមករត់ទេបាទធាក់មួយធាក់ពីរជើងបន្លែងទៅវិញធាក់មួយទៀតបន្ទុតទៅស្នូវិស្នូក៏ទៀតពីមកដល់តាម30នាទីចុងក្រោយបាទរត់ក្លែងព្រោះចេញទៅរត់ជួយមួយហើយវិស្នូទាត់កាត់រត់ជើងឡាប់បន្តិចដល់ចូលជាបន្តទៀតដល់ចូលព្រោះស្នូទាត់កាត់ជើងធំចាប់ជើងជួយបោះចាយមួយទៀតសងបកឯងចាប់គុំធៀវវិញវិស្នូបាទត្រូវឆ្វេងបាយចូលពូទឹកថៃបានពីដៃបាទបុកឲ្យបាយធ្វើមិនដឹងតែប្រងសម្រាប់វិស្នូបាទអីជាបញ្ហាទេគាត់លឿនមួយគាត់លឿនដល់ចូលជាបន្តដល់ចូលហើយអាបេកន្លែងនេះតិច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 អាបេបាទសោស្ញាក់មួយចាប់ទៅទី3ទី3បាទកាយវិការដូចគ្រាមនៅទៅមានសម្រាប់កីឡាមិនថាជាតិសាសនាទេកុលក្រហមធុនវិស្ណុឆ្នាំប្រកបមកលឃាវដោយ